បាទសួស្តីបងប្អូនយើងចែកម្លែកតិចនេះតាក់ទងនឹងខ្សែប៊ូស៊ីឡានរបស់យើងអឺ90%ហើយខ្ញុំថាឆ្លាម90%ខ្សែខ្មៅដែលបងប្អូនភាគច្រើនដកមកតែតែងតែដាច់ក្បាលដាច់ក្បាលរហូតព្រោះខ្ញុំបាត់ពិសោធន៍ដូរ3ឈុតហើយខ្សែខ្មៅដកមកដាច់ក្បាលរហូតដាច់ក្បាលជាប់ក្នុងប៊ូស៊ីហ្នឹងហើយហើយបាទខ្ញុំរោឃើញខ្សែ Hurricane បងប្អូនណាផលិតផលរបស់ថៃសុទ្ធហ្មងគឺស្វិតល្អហើយធំទៀតបងប្អូនធំជាងខ្សែខ្មៅយើង3ដងខ្សែខ្មៅយើង3ដងបានយកមកដាក់ស្មើនេះម្ដងហើយអានេះមមឡងបងប្អូនចង់ដកប្រហែលលានដងក៏បានដែរដកដាក់ដកដាក់ប្រហែលលានដងក៏អត់អីដែរបងប្អូនណាចង់ដកដាក់ដកដាក់អត់អីទេបងប្អូនស្វិតល្អហើយធំទៀតភ្លើងខ្លាំងតែខ្សែខ្មៅយើងវាទូចមែនភ្លើងខ្សោយហើយមួយទៀតយើងដកឲ្យទៅជិះរៀងក្តៅតិចយើងដកមកដាច់ក្បាលចូលនឹងបាត់90%ថាដកមកដាច់4 4ហ្នឹងយកអន់ក៏ដាច់2ដែរបងប្អូនដកមក4ខ្សែសាក់ដកខ្សែខ្មៅវាជិះក្តៅជិះក្តៅឲ្យបងប្អូនឲ្យទុកឲ្យត្រជាក់ឲ្យចាំដកដូចវាបឺតជាប់ហ្មងបឺតជាប់ក្បាលប៊ូស៊ីយើងដល់ពេលយើងដកមកបំដាច់2ខ្សែក៏3ខ្សែដែរដាច់រហូតខ្សែខ្មៅតែនេះអត់ទេធានាបងប្អូនចង់ដកប្រហែលលានដងក៏បានអត់អីបងប្អូនធំប្រពន្ធម្រាមណៃហើយខ្សែខ្មៅយើងទូចទេអញ្ចឹងដកដាច់ដកដាច់ហើយចឹងថានេះធានាបងប្អូនចង់បានអាចតាក់ទងបានវាមានអសរបស់វានេះ Hurricane ហ្នឹងបងប្អូនណាហ្នឹងបងប្អូនចង់បានអាចកំងខ្ញុំបានមានទាំងអាហើមអាស្វិតកូឡា COV ឆ្លាមយើងជាដើមហ្នឹងបងប្អូនចង់បានអាចតាក់ទងមកនេះអែមធានាតែអែមធានាហ្មងបងប្អូនធានាតែស្វិតស្វិតល្អហើយភ្លើងខ្លាំងព្រោះខ្ញុំប្រើ3ឆ្នាំជាងបងនេះអត់តាណាទេ3ឆ្នាំជាងហើយព្រោះការខ្ញុំប្រើខ្សែខ្មៅហ្នឹងឲ្យតែដកដាច់ដកដាច់ដូររហូតហើយមួយឈុតមួយឈុត40រៀលជាង50រៀលជាងខ្សែខ្មៅអញ្ចឹងវាខាតដល់ពេលយើងប្រើនេះចំណេញដាក់តែមួយឈុតហ្នឹងនៅហ្នឹងហ្មងយើងដូរតែប៊ូស៊ីបានអត់បញ្ហាចង់ដកមិនដកអែមអញ្ចឹងបងប្អូនយើងចង់មកអាចតាក់ទងបានព្រោះខ្ញុំថាឆ្លាម90%ដកដាច់90%ដកដាច់ដកដាច់ហ្មងខ្សែខ្មៅតែក្រហមនេះចង់ដកប្រហែលលានដងក៏ដោយអត់ដាច់ទាំង9ធានាហ្មងនេះអែមនេះមាន brand name គេផុស Hurricane ហ្នឹងមកនេះហ្នឹងហើយមានតែប៉ុណ្្នឹងបងប្អូនចង់បានតាក់ទង